កណាជាបឋមខ្ញុំព្រះករុណាសូមបណ្ណាអំពីព្រះថេរៈគ្រប់ព្រះអង្គក្នុងថ្ងៃនេះដែរខ្ញុំព្រះករុណានឹងបានឱកាសសម្ដែងនៅព្រះវិន័យទាក់ទងនឹងអ្នកបួសនឹងគឺតាមបានសិក្សាមកគឺដល់លោកចែងមកគឺមាន6អ្នកបួស6យ៉ាងយើងធ្លាប់បានឮជាញឹកញាប់វត្តខ្លះក៏លោកសូត្រស្ទើរតែរាល់ថ្ងៃហ្នឹងទៅអញ្ចឹងអ្នកបួស6យ៉ាងទី1អបកិលិកាបួសយ៉ាងម៉េចតែថាបួសពេញចិត្តនឹងការលេងទី2អបទុសិកាតែថាបួសទ្រុសសាសនាទី3អបមយហិកាបួសងងខ្លៅទី4អបមយហិកាបួសងងខ្លៅអបជីវិកាបួសគ្រាន់តែចិញ្ចឹមជីវិតអបចិនកាបួសសន្សំទ្រព្យអបនិស្សរណៈបួសដើម្បីរលុះខ្លួនចេញចាកភពចឹងទី1អបកិលិកាបានន័យថាអ្នកបួសក្នុងសាសនារបស់ព្រះសម្មាសម្ពុទ្ធហើយបួសមកហើយអត់មានខ្លាចបាបខ្លាចអីទេអត់មានហិរិអតបៈមិនខ្លាចបាបអញ្ចឹងមានការលេងសើចគ្រប់បែបយ៉ាងល្បែងទាំងឡាយទាំងពួងដូចក្នុងព្រះវិន័យអញ្ចឹងគេថាមានល្បែងបាសកាមានល្បែងអីផ្សេងទៀតអញ្ចឹងសម័យយើងរាល់ថ្ងៃនេះក៏មានដែរល្បែងផ្សេងតាមរបស់ទំនើបនេះទៅសំបីទៅការមើលរបស់មិនល្អហ្នឹងក៏ប្រព្រឹត្តទៅជាទោសដែរអ្នកបួសយើងគឺថាលំបាកផងណាស់នឹងឲ្យរួចចាក់ទោសបានពីព្រោះបួសមកហ្នឹងគឺមិនមែនបួសដើម្បីអីទេបួសក្នុងសាសនារបស់ព្រះសម្មាសម្ពុទ្ធការដែលខ្ញុំកណានិយាយទៅគឺអាចប៉ះពាល់ប៉ុន្តែគឺថាសាសនារបស់ព្រះអង្គគឺមានផ្លូវតែមួយទេគឺប្រព្រឹត្តទៅដើម្បីព្រះនិព្វានដើម្បីរួចចាក់ទុក្ខទាំងយ៉ាងអញ្ចឹងទី1អបកិលិកាបួសពេញចិត្តនឹងការលេងក៏មិនមែនជាបួសដល់ប្រសើរដែរបួសនឹងគឺប្រព្រឹត្តទៅដើម្បីអបាយភូមិប្រព្រឹត្តទៅដើម្បីនរកតិរិឆានជាដើមទី1អបកិលិកាទី2អបទុសិកាបួសទ្រុសសាសនាបួសហើយព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងថាធ្វើអញ្ចឹងនឹងខុសដល់ទៅគេថាគេអីទៅក៏មានចិត្តខឹងបន្ទោសថាហ៊ានបៀតបៀនយើងដោយយកធัวយកអាអីមួយនិយាយអញ្ចឹងព្រោះគេប្រព្រឹត្តខុសតាមតែគេទៅមិនខ្វល់សិក្ខាបទរបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គបញ្ញត្តិយ៉ាងម៉េចការពោលពាក្យទៅប៉ះពាល់ដល់ខ្លួនដែលខ្លួនធ្វើខុសក៏មិនទទួលទៅជាមានការខឹងក្រោធនឹងគេនោះក៏មិនល្អដែរព្រោះយើងជាអ្នកបួសគឺថាត្រូវតែមានព្រះបិតាតែមួយគឺព្រះសម្មាសម្ពុទ្ធអញ្ចឹងព្រះអង្គទ្រង់ត្រាស់សម្ដែងយ៉ាងណាគឺការបដិបត្តិយើងក្នុងសាសនារបស់ព្រះសម្មាសម្ពុទ្ធគឺមានផ្លូវតែមួយទេគឺអ្នកបួសក្នុងសាសនារបស់ព្រះអង្គទោះបីជនជាតិណាក៏ដោយមានការបដិបត្តិតែមួយអញ្ចឹងអាចដើម្បីប្រព្រឹត្តទៅជាសុខបានទី2ដល់ទី3អបមយហិកាបួសល្ងងខ្លៅបួសហើយមិនមានរៀនសូត្រអីទេហើយប៉ុន្តែសូមបញ្ជាក់ថាអ្នកបួស6យ៉ាងនេះគឺមិនមែនព្រះអង្គទ្រង់សម្ដែងទេអត់មានព្រះអង្គសម្ដែងទេបួសល្ងងខ្លៅនេះគឺថាបួសហើយខ្ជិលច្រអូសមិនរៀនសូត្រទេមិនរៀនមានការលេះលោះនិយាយរួមទៅគឺខ្ជិលបើនិយាយពីរឿងសឹងវិញគឺថាម៉ោង8ម៉ោង9ហ្នឹងមកក្រោបលមោបសឹងគឺថាលមោបសឹងអញ្ចឹងព្រះអង្គសម្ដែងក្នុងបរាភិវៈសូត្រហ្នឹងគឺថាឲ្យតែយើងលមោបសឹងគឺចូលនៅក្នុងសេចក្តីវិនិច្ឆ័យអត់បានរៀនសូត្រទេអ្វីដែលត្រូវចេះដឹងដោយសារតែខ្ជិលអត់ចេះដឹងអញ្ចឹងបួសនឹងបួសងងខ្លៅមិនចម្រើននៅកុសលមិនចម្រើននៅបញ្ញាមិនចម្រើននៅការចេះដឹងមិនចម្រើននៅសេចក្តីស្ងប់នឹងទី3ដល់ទី4អបចិនកាបួសសន្សំទ្រព្យអបជីវិកា4អបជីវិកាបួសគ្រាន់តែចិញ្ចឹមជីវិតអ្នកខ្លះខ្ជិលធ្វើការងារនៅក្នុងតកូលគ្រួសារខ្លួនជាអ្នកក្រអីចឹងទៅខ្ជិលធ្វើការងារអញ្ចឹងឃើញលោកដូចជាស្រួលដល់ហើយអញ្ចឹងបួសមកបួសដើម្បីបានស្រួលដើម្បីឆាន់ស្រួលដើម្បីបានកន្លែងស្រួលអញ្ចឹងយើងឃើញថាអ្នកបួសជាច្រើនគឺអាចស្រួលបានដោយអំណាចនៃញាតិញោមក៏ចេះខ្លាអីទៅ
ប៉ុន្តែអ្នកបួសអញ្ចឹងគឺអត់រីកចម្រើនទេធ្វើឲ្យសាសនារបស់ព្រះសម្មាសម្ពុទ្ធនឹងវិនាសដោយសារតែបុគ្គលមួយចំនួនអញ្ចឹងឯងសាសនាព្រះអង្គសម្ដែងឲ្យថាមិនមានអ្នកណាធ្វើឲ្យសាសនាព្រះអង្គនឹងឯងអាប់អួរទៅហាន់ហើយទៅរលាយបាត់ទៅក្រៅពីអ្នកដែលកាន់ពុទ្ធសាសនាគឺសាវករបស់ព្រះអង្គនឹងឯងជាអ្នកធ្វើឲ្យសាសនារបស់ព្រះអង្គនឹងឯងអាប់អោនបាត់វិនាសទៅវិញនោះដែលព្រះអង្គទ្រង់ខំសន្សំបារមីដើម្បីបានត្រាស់ជាព្រះសម្មាសម្ពុទ្ធរហូតដល់បានបង្កើតសាសនាមួយដោយក្នុងសម័យមុនក៏មានព្រាហ្មណ៍ខ្លះអីទៅខ្ជិលរស់ស៊ីខ្ជិលធ្វើការងារអញ្ចឹងទៅឃើញលោកបួសស្រួលទៅបួសនឹងដល់ទៅបួសបដិបត្តិចាប់ពេកអញ្ចឹងក៏សឹកវិញដល់ទៅសឹកអត់បានរបស់បរិភោគឆ្ងាញ់បួសវិញត្រឡប់ទៅឡើងទៅអញ្ចឹងនឹងហៅថាបួសចិញ្ចឹមគ្រាន់តែចិញ្ចឹមជីវិតទី5បួសដើម្បីទី5បួសគ្រាន់តែបួសសន្សំទ្រព្យទី5ប៉ុន្តែធម្មតាដូចជាវត្តតាមជនបទអីហ្នឹងគឺមិនទៅទេព្រោះប៉ះវត្តរៀនសូត្រអីទៀតគឺវាក្រលោកច្រើននេះទៅមិនអាចសំទ្របអីបានទេលោករៀនសូត្រអីទៅលោកចេះលះបង់ចេះសន្តោសអត់ត្រូវការរបស់អីទេក្រៅពីការរៀនសូត្រតែម្យ៉ាងក្រៅតែសុំតែមួយរស់ហ្នឹងហៅថាមួយជីវិតហ្នឹងគឺសុំតែបានមករស់នេះទៅមួយថ្ងៃឲ្យតែបានការរៀនសូត្រប៉ុន្តែសម្រាប់កន្លែងខ្លះគឺសន្សំទ្រព្យទាំងមកអាចហៅថាអ្នកធំអីមួយចំនួនខ្ញុំក៏ណាអត់និយាយចំអ្នកណាអ្នកណីទេប៉ុន្តែគឺមានអញ្ចឹងបួសនោះគឺប្រព្រឹត្តទៅដើម្បីអបាយភូមិទេអត់បានសុខទេទោះបីយើងបានសុខក្នុងការសន្សំទ្រព្យពីពុទ្ធសាសនាកុំចង់មានអីក្នុងសាសនានេះក្នុងសាសនារបស់ព្រះសម្មាសម្ពុទ្ធនេះយើងកុំចង់មានអីព្រោះព្រះអង្គបង្កើតសាសនានេះមកគឺមិនមែនដើម្បីយើងមានបានទេគឺដើម្បីយើងបានសេចក្តីសុខតាអញ្ចឹងការដែលយើងបដិបត្តិតាមធម៌តាមវិន័យរបស់ព្រះអង្គគឺបានសុខហើយអត់មែនទៅរកសេចក្តីសុខឯណាតាមការសន្សំទ្រព្យនោះគឺប្រព្រឹត្តទៅដើម្បីសេចក្តីវិញ្ញាណខ្លួនឯងទេគឺព្រះអង្គទ្រង់ត្រាស់សម្ដែងថាអាចប្រព្រឹត្តទៅដើម្បីជាមហាចៅអ្នកណាខ្លះទៅសម្ដែងធម៌ញាតិញោមជ្រះថ្លាទៅអញ្ចឹងដើម្បីតែជ្រះថ្លាហើយបានលុយបានអីបានគេបូជាច្រើនអញ្ចឹងព្រះអង្គទ្រង់ត្រាស់សម្ដែងក្នុងបៃដកលេខ1នឹងហៅថាមហាចៅអ្នកណាដែលសម្ដែងធម៌ព្រះអង្គហើយមានចិត្តគិតថាចង់ឲ្យគេនឹងបូជាចង់បូជាខ្លួនបានអីច្រើននេះទៅអានេះគេហៅថាមហាចៅហើយមានច្រើនខ្ញុំកណានិយាយតិចតែប៉ុន្តែព្រោះថាវីដេអូនឹងត្រូវការធ្វើឲ្យខ្លីបន្តិចទី6គឺអបនិស្សរណា4ដើម្បីរលុះខ្លួនចេញចាក់ភពអញ្ចឹងសាសនារបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់បង្កើតសាសនាព្រះអង្គបង្កើតព្រះសង្ឃមកនោះគឺថាដើម្បីតែម្យ៉ាងទេគឺដើម្បីឲ្យសត្វលោកនឹងឯងរួចចាក់ទុកព្រះអង្គទ្រង់សន្សំបារមីច្រើនអសង្ខ័យច្រើនណាស់គឺថាដើម្បីសត្វលោករួចចាក់ទុកតែម្យ៉ាងទេអញ្ចឹងសួរថាយ៉ាងម៉េចសន្សំរួចចាក់ទុកយ៉ាងម៉េចគឺតើតើយើងនឹងឯងបដិបត្តិតាមធម៌តាមវិន័យតាមពាក្យព្រានប្រដៅរបស់ព្រះអង្គទ្រង់ត្រាស់សម្ដែងយ៉ាងណាយើងត្រូវធ្វើតាមយ៉ាងនឹងយើងកុំដើម្បីឲ្យរួចចាក់ទោសបានគឺតើតែរៀនព្រះវិន័យរួចចាក់ទោសបានបើមិនរៀនព្រះវិន័យគឺអត់រួចចាក់ទោសព្រោះសាសនាព្រះអង្គគឺនៅកាយអញ្ចឹងមិនមែនស្រួលបានទេគឺថាលំបាកផងណារួចចាក់ទោសបានទោសតែមួយសំបីតែត្រាបាត់ទោសគាត់តែមួយក៏ប្រព្រឹត្តទៅដើម្បីបាបដើម្បីទៅអបាយភូមិដូចនេះនឹងកំណើតជាភិក្ខុបួសក្នុងសម័យព្រះមុនហ្នឹងសិលបរិសុទ្ធ 20000 ឆ្នាំប៉ុន្តែមុនសុគតទៅមានចិត្តសៅមកអញ្ចឹងទៅកើតសត្វតិរិឆាននេះទៅហើយស្អីផ្សេងទៀតអញ្ចឹងយើងទាំងអស់គ្នាគួរតែខ្លាចនៅបាបពីព្រោះថាយើងសន្សំសេចក្តីសុខនៅសម័យនេះក៏បច្ចុប្បន្ននេះក៏សន្សំចោះប៉ុន្តែយើងកុំភ្លេចថាយើងមានកិច្ចដែលចាំបាច់គឺយើងត្រូវមានសិលបរិសុទ្ធសម្រាប់យើងអញ្ចឹងខ្ញុំកណានិយាយនេះក៏មិនបានសំដៅបុគ្គលណាម្នាក់ទេគឺមានចិត្តជ្រះថ្លាគិតថានឹងចង់និយាយខ្លះព្រោះបានរៀនសូត្រហើយក៏សម្រាប់អ្នកដែលមានអធិស្ឋានត្រូវខាងព្រះវិន័យចូលចិត្តស្ដាប់នេះទៅចូលចិត្តបដិបត្តិខ្ញុំកណាក៏មានការចេះដឹងតិចតួចចែករំលែកខ្លះអញ្ចឹងខ្ញុំកណាមានប្រមាណប៉ុណ្ណេះតើតើនឹងការចែករំលែកនៅធម្មទានតើតើនឹងព្រះវិន័យប្រសិនណាបើមានការខុសឆ្គងឬលាស់ប៉ះពាល់ដល់លោកម្ចាស់ឬព្រះករុណាអង្គណាក៏សូមមេត្តាខន្តីអធិស្ឋានដល់ខ្ញុំព្រះករុណា
បនកុសលទាំងឡាយដែលខ្ញុំព្រះករណាបានសន្សំមកនោះគឺថាសូមប្រគេនគ្រប់អ្នកដែលបានស្ដាប់ទាំងអស់ញាតិញោមក៏ដោយលោកម្ចាស់គ្រប់ព្រះអង្គក៏ដោយសូមទទួលយកតែសេចក្តីល្អសេចក្តីអាក្រក់សូមកុំប្រកាន់អីព្រោះយើងសុទ្ធតែជាអ្នកបានចង់បាននៅសេចក្តីល្អដូចគ្នាសូមអនុមោទនា